ុសពីប៉ុន្មានឆ្នាំមុនក្រុងព្រះសីហនុនៅពេលនេះក្រោយពេលភ្លៀងធ្លាក់ខ្លាំងម្ដងយើងឃើញមានការជន់លិចទឹកខ្លាំងនៅតំបន់មួយចំនួននៅចុងសប្ដាហ៍កន្លងទៅនេះខ្ញុំបានឆ្លៀតពេលវេលារបស់ខ្ញុំពីការងារដែលស្វែងយល់ថាហេតុអ្វីបានជាក្រុងព្រះសីហនុជាទីស្រឡាញ់របស់ខ្ញុំបែរជាលិចទឹកដូច្នេះទៅវិញនៅពេលភ្លៀងធ្លាក់ម្ដងតើប្រឡាយឬអូធម្មជាតិដែលជួយរំដោះទឹកពីមុនយ៉ាងម៉េចហើយការកកស្ទះសំរាមនៅមាត់លូឬប្រឡាយបង្ហូរទឹកគឺជាបញ្ហាមួយប៉ុន្តែអ្វីដែលខ្ញុំហួសចិត្តនោះគឺប្រឡាយឬអូធម្មជាតិដែលជាប្រព័ន្ធរំដោះទឹកត្រូវបានរួមតូចធ្វើឲ្យលទ្ធភាពនៃការរំដោះទឹកបានតិចនិងធ្វើឲ្យបរិមាណទឹកចំនួនកើនឡើងនិងលិចលង់ផ្ទះប្រជាពលរដ្ឋលិចផ្លូវថ្នល់ក្នុងក្រុងបងប្អូនប្រជាពលរដ្ឋមួយចំនួនធំបានស្ដីបន្ទោសថាមកពីអាជ្ញាធរមិនមើលបានជានាំឲ្យមានទឹកជន់លិចដូច្នេះប៉ុន្តែតាមពិតបងប្អូនមិនបានក្រឡេកមើលមូលហេតុចម្បងដែលនាំឲ្យទឹកលំបាកនិងហូរចេញលឿនពីក្នុងក្រុងព្រះសីហនុពេលភ្លៀងធ្លាក់ខ្លាំងម្ដងបញ្ហាគឺបងប្អូនប្រជាពលរដ្ឋមួយចំនួនបានលួចសាងសង់ផ្ទះនៅលើប្រឡាយឬអូធម្មជាតិទាំងនោះហើយពេលខ្លះរហូតដល់លួចចាក់ដីលុបប្រឡាយនិងអូធម្មជាតិដាក់ចំនួនវិញដោយលួចដើម្បីយកដីធ្វើផ្ទះថែមទៀតផងតើបញ្ហាមកពីណាគឺមកពីយើងទាំងអស់គ្នានេះឯងជាពិសេសក្រុមជនមួយចំនួនដែលបានបំពាននិងលួចសង់លំនៅឋានដោយខុសច្បាប់ធ្វើឲ្យប្រឡាយនិងអូធម្មជាតិត្រូវរួមតូចឬសង់ផ្ទះពីលើតែម្ដងក្នុងនាមប្រជាពលរដ្ឋម្នាក់ខ្ញុំពិតជាមានការខ្មាសអៀនយ៉ាងខ្លាំងនៅពេលដែលឃើញសកម្មភាពរបៀបនេះផ្ទះជាច្រើនខ្នងត្រូវបានសាងសង់នៅលើប្រឡាយនិងអូធម្មជាតិទាំងនេះហើយជាមូលហេតុពិតនៃការជន់លិចហើយអ្នកដែលទទួលខុសត្រូវគឺអ្នកដែលបានសាងសង់សំណង់លើប្រឡាយនិងអូនេះហើយនៅក្នុងនាមខ្ញុំបាទជាប្រជាពលរដ្ឋមួយរូបរស់នៅក្នុងក្រុងព្រះសីហនុខ្ញុំពិតជាមានសក្តីរីករាយដែលបានឃើញខេត្តព្រះសីហនុរបស់ខ្ញុំមានការរីកចម្រើនខ្លាំងដែលពោពេញដោយអគារខ្ពស់ៗហើយគម្រោងសាងសង់ជាច្រើនទៀតបាននិងកំពុងដំណើរការដ្ឋានខ្ញុំជឿជាក់ថាខេត្តព្រះសីហនុរបស់ខ្ញុំនឹងប្រែមុខមាត់កាន់តែខ្លាំងស្រស់ស្អាតនិងគួរជាទីទាក់ទាញនៅពេលដែលគម្រោងសាងសង់អគារជាច្រើនត្រូវបានបញ្ចប់និងអគារសំណង់ទាំងនោះត្រូវបានតុបតែងលម្អដោយសួនច្បារការភ្ញីភ្លើងពណ៌ចម្រុះនិងបម្រើសេវាកម្មយ៉ាងសកម្មខេត្តព្រះសីហនុដែលជឿជាក់ថានឹងក្លាយជាពលសេដ្ឋកិច្ចគំរូពហុបំណងដោយដែលរាជរដ្ឋាភិបាលកម្ពុជាបានកំណត់យកក្នុងនាមប្រជាពលរដ្ឋម្នាក់ខ្ញុំគាំទ្រចំពោះអាជ្ញាធរមានសមត្ថកិច្ចចាត់វិធានការតាមផ្លូវច្បាប់ចំពោះអ្នករំលោភដីចំណីផ្លូវប្រឡាយនិងអូធម្មជាតិដើម្បីកុំឲ្យក្រុងព្រះសីហនុលិចលង់ពេលមានភ្លៀងធ្លាក់ខ្លាំងទៀតប្រសិនបើអាជ្ញាធរបានរំដោះប្រឡាយអូធម្មជាតិទាំងនោះហើយសូមមេត្តាជួយស្ដារនិងការពារផង